Hello everyone, how are you? Okay, so welcome to my YouTube channel and my Facebook. Okay, so my YouTube channel is Seth and my Facebook is also Seth. So if you want to learn English from the beginner level, please go to my YouTube channel and please follow me on my Facebook. So my Facebook is also Seth. Okay, so today I want to teach you about the English alphabet. Yeah, បាទសូមជម្រាបសួរពុកម៉ែបងប្អូនគ្នាបាទសួស្តីបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយសូមស្វាគមន៍មកកាន់ YouTube បាទ YouTube channel របស់ខ្ញុំឈ្មោះថាសិតកែវហើយក៏សូមស្វាគមន៍មកកាន់Facebook បាទ Facebook ខ្ញុំក៏ឈ្មោះថាសិតកែវដែរអញ្ចឹងបើសិនបងប្អូនបាទបងប្អូននៅបឋមសិក្សាបាទរៀនពីទី4បាទឬក៏បងប្អូនកម្មការនីឬក៏បងប្អូនទូទៅតែម្ដងបាទអ្នកដែលចង់រៀនណាអ្នកដែលគាត់អត់ទាន់ចេះភាសាអង់គ្លេសគាត់ចង់រៀនសូមតាមដានណាបាទសូមតាមដានYouTube របស់ខ្ញុំហើយនិង Facebook បាទ Facebook សិតកែវដែរបាទនៅថ្ងៃហ្នឹងខ្ញុំនឹងបង្ហាញបងប្អូនតើតើនឹងអក្សរក្រមភាសាអង់គ្លេសបាទព្រោះយើងរៀនពីដំបូងទៅពី A B C បាទសិនបើយើងរៀនភាសាខ្មែរយើងទីមួយយើងត្រូវរៀនពីព្យញ្ជនៈខ្មែរយើងដែរបាទរៀនព្យញ្ជនៈហើយយើងត្រូវរៀនស្រៈបាទហ្នឹងហើយដូចគ្នាអញ្ចឹងភាសាអង់គ្លេសក៏ដូចគ្នាដែរណាបាទអញ្ចឹងយើងចាប់ផ្ដើមបាទចាប់ផ្ដើមរៀនអានរៀនទាំងអស់គ្នាបងប្អូនណាបាទហើយខ្ញុំជឿជាក់ថាបងប្អូនឬក៏បងប្អូនចេះច្រើនគ្នាហើយបាទហ្នឹងហើយចឹងក្រៃលោមានបងប្អូនដែលអត់ទាន់ចេះអត់ទាន់នេះចឹងណាអញ្ចឹងសូមបងប្អូនរីទស្សនាក៏ដូចជាចាប់ផ្ដើមរៀនទាំងអស់គ្នាបាទពី A ដល់ Z តែម្ដងបាទអូខេEnglish alphabet បាទ English alphabet គឺអក្សរក្រមភាសាអង់គ្លេសបាទអញ្ចឹងអក្សរក្រមភាសាអង់គ្លេសមាន26តួបាទរីឯអក្សរក្រមសំទោសរីឯព្យញ្ជនៈរបស់ខ្មែរយើងគឺមានដល់ទៅ32តួបាទតែយើងចាប់ដើមបាទតោះ A បាទនេះគឺជាការសរសេរនេះគឺជាបាទអក្សរក្រមភាសាអង់គ្លេសហើយនេះជាគេហៅថា phonetic symbol គេហៅថានិមិត្តសញ្ញានៃការអានបាទចូលបងប្អូនចេះហ្នឹងណាចេះហ្នឹងគឺយើងចេះអានពាក្យអីត្រូវណាបាទអានេះជាការសរសេរជាភាសាខ្មែរបាទនេះអក្សរក្រមភាសាអង់គ្លេសនេះគឺជានិមិត្តសញ្ញានៃការបញ្ចេញសំឡេងហើយនេះគឺជាបាទអក្សរខ្មែរសំឡេងអក្សរខ្មែរយើងណាបាទហើយសំឡេងអក្សរខ្មែរយើងហ្នឹងបងប្អូនគឺយើង100%យើងសរសេរមិនត្រូវ100%ទេបងប្អូនគ្រាន់តែជាការកំណត់ចំណាំសម្គាល់ដើម្បីឲ្យយើងអានបានណាបងប្អូនណាបាទថាឲ្យត្រូវមិនត្រូវ100%ទេបាទការសរសេរហ្នឹងបាទតោះ A បាទ A បាទអក្សរធំអក្សរតូចបាទ A B C D E F G H I J K L M N O P Q R S T U V W X Y Z ឬក៏ Z បាទភាសាអង់គ្លេសគឺមានពីរបែបធំៗបងប្អូនបែបទី1គឺបែបUK គឺចក្រភពអង់គ្លេសបាទគឺភាសាអង់គ្លេសបែបចក្រភពអង់គ្លេសបាទជនជាតិអង់គ្លេសម្ដងបាទប្រទេសអង់គ្លេសតែម្ដងបាទមួយទៀតគឺបែប US នេះគឺអង់គ្លេសបែបសហរដ្ឋអាមេរិកបាទអង់គ្លេសបែបសហរដ្ឋអាមេរិកអញ្ចឹងតើតើនឹង UK និង US
ខុសគ្នាបន្តិចតួចបងប្អូនបាទมันខុសគ្នាច្រើនអីទេបាទអញ្ចឹងអង់គ្លេសទូទៅបាទ UK ចាក់ខុសអង់គ្លេសគឺគេអានថា Z Z ដល់ពេលអង់គ្លេសបែបចាក់ខុសអង់គ្លេសគេអានថា Z បាទអក្សរ Z ហ្នឹងគឺទៅជា Z វិញបាទអញ្ចឹងបងប្អូនសូមអានម្ដងទៀតបាទអូខេA B C sorry again A B C D E F G H I J K L M N O P Q R S T U V W X Y Z ឬក៏ Z បាទអញ្ចឹងអក្សរនេះតើតើទូទៅយើងអានថាអណាពាក្យច្រើនបងប្អូនគាត់អានថាបាទអអញ្ចឹងទៅបាទយើងមើលនិមិត្តសញ្ញារបស់វាគឺអបាទនិមិត្តសញ្ញាគឺអបាទ is not ណាអទេបើអតើនឹងអាស្រ័យលើបងប្អូនអានណាតែបងយើងមើលនិមិត្តសញ្ញាវាគឺអណាបាទខ្ញុំធ្វើមិនដូចចិត្តដើមគេទេគាត់ថាបើយើងអានវាល្អណារៀនយើងអានថាល្អជាងណាបាទពូនិមិត្តសញ្ញារបស់វាថាហើយបាទអូខេចឹងសូម repeat ម្ដងទៀតបងប្អូនហើយបងប្អូនទៅចាំវាថាអក្សរអីចឹងបងប្អូនដើម្បីស្រួលបាទសូមម្ដងទៀតបាទ A B C D E F G H I J K L M N O P Q R S T U V W X Y Z or Z ឬក៏ Z បាទអក្សរគេបងប្អូនបាទគឺអក្សរ L អក្សរអីបងប្អូនអក្សរ Sបាទអក្សរ S បាទ S អានេះគឺ F ដែលបងប្អូនភាគច្រើនបាទឬក៏បងប្អូនទៅតែរៀនបងបាទគាត់រៀនច្រឡំអក្សរពីរហ្នឹងណាបាទអញ្ចឹងអក្សរនេះគឺអានថា F អានេះគឺ S អានេះគឺ F នេះគឺសំឡេង F បាទចេញសំឡេង F F អានេះគឺ S បាទហ្នឹងហើយអានេះគឺ H បាទ H បាទខ្ញុំសញ្ញាវាស្រៈ H បាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនបាទនឹងប្រឹងរៀនពីលំដាប់លំដោយបាទពី A B C រហូតណាពីជួយជំនះពីស្រៈទៅបាទអញ្ចឹងប្រសិនបើបងប្អូនតាំងចិត្តរៀនគឺខ្ញុំជឿជាក់ថាបងប្អូននឹងចេះណាបាទនៅថ្ងៃណាមួយនៅថ្ងៃក្រោយបាទអញ្ចឹងបងប្អូនទៅតាំងចិត្តរៀនពីដើមបាទពី A B C រហូតបាទពីជួយជំនះពីស្រៈពីអីពីការប្រកបទៅបងប្អូនជាតាមដាន YouTube របស់ខ្ញុំក៏បានតាម Facebook ក៏បានណាបាទបងប្អូនអូខេហើយសម្រាប់មេរៀនថ្ងៃនេះគឺចប់ហើយបងប្អូនអញ្ចឹងសូមបងប្អូនរៀនអានបាទរៀនចេញលេខវាបាទអញ្ចឹងឲ្យស្គាល់ថាអក្សរអីរៀនបាទចាំថាអក្សរអីបាទនេះអក្សរអីអក្សរ P បាទនេះអក្សរអីអក្សរ C បាទនេះអក្សរ M នេះអក្សរ Y ចឹងទៅសម្រាប់បងប្អូនឲ្យស្គាល់កាលណាបងប្អូនស្គាល់អក្សរអស់ហើយសំណុកយើងប្រកបណាបើមិនបើយើងអត់ទាន់ស្គាល់អក្សរទេយើងពិបាកប្រកបបាទដូចរៀនភាសាខ្មែរយើងបើមិនបើយើងអត់ទាន់ចេះជួយជំនះចេះស្រៈទេយើងប្រកបទៅប្រកបអត់កើតទេណាបងប្អូនបាទអញ្ចឹងការរៀនគឺយើងរៀនពីដំបូងរៀនពីការប្រកបពីការអានទៅបងប្អូនបាទហ្នឹងហើយអូខេអញ្ចឹងសូមអរគុណសម្រាប់ការទស្សនារបស់បងប្អូនហើយបើសិនបើមានកំហុសខុសឆ្គងអីចំណុចណាសូមបងប្អូនខមមិនបាទខមមិននៅខាងក្រោមបាទហ្នឹងហើយខមមិនដើម្បីជាមតិរិះគន់ដើម្បីស្ថាបនាបងប្អូនណាហើយជាស្រ័យដែរព្រោះក្រាគ្នារៀងតូចណាបាទសរសេរទៅរៀងស្មេពេញនឹងបាទស្មេអីច្រើនពេញនឹងពេញបងប្អូនបាទ
ok hay ở mình click grab đó nè tại từng a e I o bà u ní bà bị chia sẻ tại vì qua hai lại đó nè bà hai lại bom bom mơ tiền bà chân ngọc cuốn goodbye thank you for watching okay